ចឹងពេលយើងដល់បើក clip ពីរដងនៅលើលេខម៉ាស់នេះវានឹងចូលទៅកាន់ពាក្យ property ហើយវាបង្ហាញពាក្យ field ហើយនឹងdensity និង feeder វាបង្ហាញពីពាក្យណា density និង feeder តែនេះអត់ចេញទេវាតែចេញពាក្យ select and mask នឹងវិញចឹងដោយសារយើងជ្រើសរើសពីដំបូងខុសចឹងរបៀបដោះស្រាយពេលវាចូលមកចឹងយើង cancel វាសិនមកគឺយើងត្រូវចុចកន្លែង edit ហើយ preference នេះមកបើសិនជារោអត់ឃើញយើងចុច Ctrl K ដាក់អក្សរអង់គ្លេសទេចុច Ctrl K ទេចេញហើយមើលកន្លែង tool ដោះកន្លែងនេះ double click លេខម៉ាស់ line select and select workspace នេះដោះចេញទៅហើយអូខេទៅហើយយើងបើក clip ពីរដងមើលឃើញទេចូលមកកាន់ density និង feeder ទាញបានដូចមុនហើយបញ្ជាក់ផងដែរនៅក្នុងនេះគឺមុននឹងធ្វើការងារក្នុងកម្មវិធី Photoshop ហ្នឹងគឺយើងត្រូវកំណត់ចំនួន5កន្លែងទី1តាក់ទងមួយ workspace រើសពណ៌យកពណ៌ហ្នឹងមកទី2 tool កន្លែងដោះគ្រីសកន្លែងហ្នឹងមកហើយនឹងover scroll នេះហើយកន្លែងនេះដោះ3កន្លែងហ្នឹងមកនេះកន្លែងមិញយើងដោះ select មិញណាដល់មកយើង performance ដាក់វាពេញដល់ 1000 មកហើយត្រង់ tab នេះគឺនេះរបស់ខ្ញុំ2025 Photoshop គឺវាស្គាល់ auto តែមកយកអូខេទៅហើយការងារហ្នឹងគឺយើងអាចធ្វើបានដែរ